ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាតោះមិនទាន់អាចប៉ះកូនបីកូនថាបកូនបានដូចមុនតែសូវីសាសប្បាយចិត្តណាស់ពេលដែលឃើញកូនស្រីនិងប្តីធ្វើរឿងមួយនេះ ចាក់ក្រោយពេលភរិយាបានចេញពីកន្លែងព្យាបាលជំងឺកូវីដ-19លោកថមីដែលគ្រប់គ្នាបានស្គាល់តាមរយៈការសម្ដែងនិងជាស្វាមីដ៏ល្អរបស់អ្នកនាងសូវីសាណូបានបង្ហាញអារម្មណ៍រំភើបសប្បាយចិត្តជាខ្លាំងទោះបីជាពេលនេះភរិយាត្រូវបន្តធ្វើចាក់តល័យសាក់បន្តទៀតនៅផ្ទះក៏ដោយ ជាមួយគ្នានៅផងដែរនៅលើបណ្ដាញសង្គម យើងបានជុំគ្នាហើយកូនស្រីប៉ាត្រាំ14ថ្ងៃទៀតយើងលោកបានបន្តទៀតថាមិនហត់ទេឲ្យតែបានឃើញមុខកូនមានក្តីសុខកូនញញឹមកូនសប្បាយចិត្តគឺពុកសប្បាយចិត្តណាស់ទឹកចិត្តឪពុកគ្រប់រូបគឺសុទ្ធតែដូចគ្នាទាំងអស់ថងសាមូលីណាកូនស្រីធំច្រើនណាស់ឥឡូវ បងងារមកមើលនៅលើបណ្ដាញសង្គមវេសបុករបស់អ្នកនាងសុវិសាវិញក៏បានបង្ហោះសារថាមើលប៉ាកូនគេប្រឡែងគ្នាមានក្តីសុខណាស់ប៉ាប៉ាបែកពីអូនចិត្តមួយខែហើយតើបតែបានជួបកូនវិញម្សិលមិញនេះទេសប្បាយពីអ្នកប៉ាប៉ាសិនទៅណាកូនបន្តិចទៀតម៉ាក់ម៉ាក់អាចមកពរកូនបានវិញហើយ ពេលនោះយើងទាំងបីនាក់អាចជួបជុំគ្នាវិញបានហើយម៉ាក់ម៉ាក់មិននៅមើលសក់ក្បាលអូនជានេះឡើងញញៃចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាញនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា